មកវិញដូចគ្នាផងដែរសូមសូមស្វាគមន៍អ្នកគ្នាមកកាន់ការប្រកួតជំនួបជុំគ្នារវាង Vala ជាមួយនឹង CU Gaming តើមានរូបភាព2-0ឬមួយក៏ Vala អាចតថ្លៃក្នុងលទ្ធផល1ទល់នឹងស្មើបាទព្រោះថាដូចតែបាននិយាយជាមួយនឹង Vala នៅក្នុងហ្គេមមួយនេះហាក់ដូចជាតែមែនតើដោយសារមានតែហ្គេមនេះទេដែលគាត់អាច surprise លើ CU បានដូចគ្នា បាទ បាទអញ្ចឹងភ្លាមភ្លាមមានការបើក map ឃើញ map ជាមួយនឹង Boxy ចំ បាទ អូរឿងខ្ញុំហ្នឹង អើយយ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 យបាទភ្លាមភ្លាមយ៉ាងមិនដែរ Boxy ចូលមកកោគេជាមួយនឹង បី Black Boy បាទចូលយ៉ាងមិននេះពុកវាយគ្នា ទៅទៅទៅយ៉ាងណាមិញជាមួយនឹងការ អឺ ក្រោម Boxy off flicker តែ head flash plot បារ៉ាជាមួយនឹង Boy ម៉ៅ ខំប្រឹងដូរ lane switch lane ដែរប៉ុន្តែភ្លាមភ្លាមក៏មកកោគេក៏គេនៅតែវាយដាច់ដូចគ្នាជាមួយនឹង Black Boy បាទយ៉ាងអាយ៉ាអាយ៉ា detective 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 មានរឿងអីឆេះបូចតែយ៉ាងណាមិញជាមួយនឹងសត្វកាក់នៅបានដូចគ្នាប៉ុណ្ណាជាមួយនឹង Karen មួយស្មើជាមួយនឹង Sing អត់សូវបញ្ហាប្រហែលទេតែយ៉ាងណាមិញជាមួយនឹង Wadu តែមិនហើយបាទជាមួយនឹង head តែមិនឈុនណា Boxy មិន off flicker ទេណា ហ្នឹង off flicker នៅដាច់ហ៎ បាទ ខាតដែរចាំភ្លាមភ្លាមជាមួយនឹង early ដូចជាមិនអីទេបាទគេនៅអាចតែ secure បានតែគ្រាន់តែ Boxy គាត់ខាតត្រង់គាត់រៀងខាត level early អាពេលតែចូល total គាត់តបាន level 4អញ្ចឹងយើងក៏លេខទៅមើល emblem ដូចគ្នាបងដែរជាមួយនឹង emblem របស់ Boxy យ៉ានេះលេខ emblem តែង emblem តែង S1 ជាមួយនឹងកាត់ cooldown ក៏ដូចជា Warden Blessing ហើយក៏ដូចជា emblem ទុកបាទ Weakness Finder OP លេងជាមួយ agility ដែរលេងដូច CCat ដែរ S1 ក៏យក agility yes បាទចឹងភ្លាមភ្លាមហ្គេមនេះហាក់ដូចជាស្ងប់ស្ងាត់ស្ថានភាពដែរជាមួយថតថតទី1នឹងការមកក្នុងពេលបន្តិចនេះដូចគ្នាផងដែរភ្លាមភ្លាមជាមួយនឹង Spider មានការភោគ OP ហាក់ដូចជាលោយ៉ាងណាមិញជាមួយនឹង Head បិទ front line យកតែម្ដងអត់មានអ្នកណាវាយ Head ទេជាមួយនឹងហ្គេមនេះ អឺមកវាយ គ្មានអ្នកណាវាយ Head ទេគ្មានអ្នកណាវាយ Head ទេតែ Detective ក៏បានជាមួយនឹងការដើរមែនទីងនេះតែថតថបានចុងលើលើ Spider ដើរមែនដេញវាយបន្តការវាយដូចគ្នាផងដែរដេញវាយជាមួយនឹងណាគេដូ target វាយជាមួយនឹង Head Flicker ដកថយខ្ជិបមួយជាមួយនឹងណាចា Secret ដកថយបានជោគជ័យផងដែរ អូជាមួយនឹងចង្កេះរៀងរាវអើយដូចស្រីទាវបាទជាមួយនឹងការចូលទៅកាប់ផ្ទះផងអីផងកវីកវត្តខ្សែកវត្តជាមួយនឹងការ flicker ដល់ចេញយកមកបាទ អេ អេ ចឹងយើង វាយមួយស្មើមួយស្មើ detective មកដល់ detective មកដល់ថយសិន មួយស្មើវិញពីរមួយ ចំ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  អូ មិញគេ មួយ secret ដាក់ផ្ទះមិញស៊ីងចង់ដាក់ផ្ទះ បាទ បាទមិញបើសិនជាការ៉េនគាត់រៀងហេតុដែរចង់វាយមួយស្មើមួយខ្ញុំគឺ detective មក finish យកតែម្ដង បាទចឹងកលេចទៅមើលហ្គេមភ្លាមភ្លាមជាមួយនឹងបន្ទុកខៀមមួយសូទេប៉ុន្តែ total វ៉ាហាឡាជាអ្នក secure ជាមួយនឹង total ទី1មិញអឺគេចង់បុកវាយទៅលើ head ដែរតែ head គាត់ flicker តាន់ពេលបាទមើលដេប៉ាទៅមិញគឺយ៉ាវាយអត់ដាច់ដែរព្រោះសារ soft flicker សល់អីណាមួយ skill ទី1មិញគឺអាពេលគាត់ជិះទៅឡើងមកវិញ skill ទៅផ្លាប់ផ្លាប់ឈឺណាស់ នេះធំ តែខ្ញុំចាំដូច season ណាដែលគេបន្លំបើ Esmer បើ skill ទី2 damage យកមកឃើញមិញកវីឈឺណាបន្ទាប់មកចូលដល់ season 35ហ្នឹងគេបន្លំ burst ជាមួយនឹង អាយ៉ាតតបុកវាយទៅលើ boxy យកតែម្ដង boxy អាចនឹងបាត់បង់ជីវិតបុយគប់ឆ្កាក់ក៏ចំតែក្រែដេញវាយជាមួយ OP អត់បញ្ហាទេបាទមួយមួយតែណាមិញជាមួយនឹង boxy ដាច់ពីរដងបាត់ហើយ surprise happy birthday to say យោយលឿនណាស់មិញ secret ហ្នឹងគុំមកគាត់អត់មាន flicker នេះ បាទ មាន flick មិញយាជើងទៅហ្នឹងមិញ តែអត់តតដែរមិញព្រោះគាត់ pick off boxy បាត់ហើយ ដៃជាមួយដៃទី2ហ្នឹងមិញកបោហ្នឹងងេកបោលាក់ដៃកបោលាក់ដៃទៅដែរមិញចោលទាត់តែអត់មាន flicker ឆ្ងាយវែកឆ្ងាយដៃឆ្ងាយជើងបណ្ដោយបាទកលេចទៅមើលថថទី2ក៏មានការ spawn មកនៅក្នុងពេលវេលា10វិនាទីទៀតដូចគ្នាផងដែរបាទអូ អាយ៉ាអូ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  អស់ណាអស់ skill ទី2ណាមិញ តាក់ម៉ួយគេតាក់ម៉ួយគេតាក់ម៉ួយគេតាក់ម៉ួយតែហ៊ានក្រែ តែ នហក់ មួយនេះគេ វាយកដាមុខ កុំដាច់លើយ តែហក់វាយកដាមុខយីអែអែបសក់ លេសយគប់ឈឺ តាតាក្រែនហក់វាយ boxy និង detective មកយកមក បាទ បាទ ភ្លាមៗក៏យើងបានឃើញដែរវត្តមានរបស់ស៊ីងគាត់លោដូចគ្នាតែថថការទៅតមានអ្នកវាយទេ ចំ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  secret ចំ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 ឆយគេមីបាញ់ចំ តែអូមែមើលដឹង មែនអឺសំខាន់មិញអូពីគាត់បាញ់ក្នុងហ្នឹងគាត់ឡើង stack របស់គាត់ ហ្នឹងហើយ ចឹងគាត់បាញ់ចោលបាត់ហើយគេដឹងក្នុងហ្នឹងហើយណា បាញ់ឡើងផាស៊ីវ បាទអញឡើងបាស៊ីវហ្នឹង បាទ បាទភ្លាមភ្លាមអាយ៉ាយីងយ៉ាងបាដូវាយឡើងជាស detective ក៏បណ្ដោជាមួយនឹងការចុច element ដេញវាយ head of flicker សេងក៏អស់ជាមួយនឹង Inspire តែសមាជិករបស់ Vala ក៏បណ្ដោដែរបួនតស្មៃមានការសម្រេចចិត្តដកថយលោត element ជាមួយ Vado លោតចំបោះ element បុកវាយ pick អស់ជាមួយនឹង Boxy ជុំវាយញ៉ៃញ៉ៃខ្លាំងមែនបាទភ្លាមភ្លាមជាមួយនឹងខាងកំបីគឺវាយតែរីត្រីនៅតែបានលើ Spider ដេញវាយពីសមាជិករបស់ CU Gaming មានការលោតហង head ជាមួយនឹងការបិទ front line តែណាមែនជាមួយនឹងក្រែងកំឡោជាមួយនឹងការយញញ៉ាំបុកវាយទ្រីបគាដែរមួយយ៉ាងណាមានការដេញវាយបន្តទៀតដូចគ្នាប៉ុន្តែ OP Happy birthday ដៃដៃដៃ មកឲ្យសល់ម្ដាយទេណាចាអញ អឺអឺ អញណាចា អឺបាយឋានខ្លាំងណាស់អឺ អញអញ អា អូ បងយកបានមកខៀលនេះមានអារម្មណ៍ថាយ៉ាប់យឺនខ្លាំងមែនទេ ណ តែមិញបាយឋានណាមិញ បាទ អាយ៉ាអត់អីធម្មតាមួយមួយមកវិញដូចគ្នា អាយ៉ាបាក់ដូវាយមួយណាចាអញបាត់បង់ណាចាមួយអាចនឹងបាត់បង់ណាចាមួយវិញដូចគ្នាដោយសារ detective ក៏មកដល់ជាមួយនឹងការកាប់3តង់ជាមួយនឹង spider ដេញវាយបន្តទៀតដែរមួយយ៉ាងណាតែអត់ទេភ្លាមដកថយវិញយ៉ាងណាជាមួយនឹងការ trade kill តែប៉ុណ្ណោះជាមួយនឹង T1 អេតែត្រែមិញឆ្លាញ់ណា Secret ទាត់ pick អអាយ៉ា miss communicate បាទតែនៅតែដាច់ទៅលើ detective ដដែលអាយយជាមួយនឹង M នេះវ៉ាឡាចាប់ដើម happy អត់តែមែនតែ Grand បោកវាយជាមួយនឹង C ណាមតបដល់ Ultimate cover គ្នាពីបាដូតែនៅតែវាយដូចនេះតែគេមកជាមួយ C ឡា Ultimate Secret អញបាបងច្បាប់ដែរទេភ្លាមភ្លាមងាមកជាមួយ Spider សតបោក C down វាយ Spider វិញដូចនេះបានតែការហៅ Ultimate មកជាមួយនឹងការ shut down C ចាប់ដើមមានលុយឲ្យមួយមួយលើកដៃកន្លែងមួយមួយយីងយ៉ាងយីងយ៉ាងយីងយ៉ាងលើ C ដែរមួយយ៉ាងណាចា ពេលបកក្រោយអេអត់មានអាទីគុំទេភ្លាមភ្លាមជាមួយនឹងការវាយចោះវាយឡើងជាមួយនឹងការសុខចិត្តយកខៀលទៅលើបកស៊ីប៉ុន្តែការ trade នេះអត់ចំណេញទេណា Spider ក៏គាត់មាន2 kill ទី1ទី2ជាមួយនឹងណាចាមាន3 kill នៅក្នុងខ្លួនទៀតតែមិញពេលដែលទី2ចូលយក ជប់អី ឬទីពេល បានបាទហើយយ៉ាងណាមិញនេះ complete ដែរជាមួយនឹង Cell Card កញ្ចប់ MLBB ថ្មីយកតែម្ដងជាមួយនឹងកញ្ចប់មួយនេះពេលកញ្ចប់ប្រចាំសប្តាហ៍1ដុល្លារកន្លះទទួលបានពេជ្រទៅវិញរហូតដល់ទៅ56ពេជ្រក៏ដូចជាកញ្ចប់ប្រចាំខែ6ដុល្លារទទួលបានពេជ្រទៅវិញរហូតដល់235ពេជ្រឯណោះមានឯណារកបានទេណាគ្នាជាមួយនឹងការផ្សព្វគម្រោងលេខ Mobile Legends ដោយសេរីហើយបានជាមួយនឹងពេជ្រទៅវិញដូចទៅគ្នា បាទចុះយកកលេចទៅមើល item ជាមួយនឹង first item គឺ Radiant Armor វិញដូចគ្នាពី Secret បាទក៏យក Radiant ដើម្បីយកមកទប់ OP ហ៎បាទ item ទី1 Glowing Wand គេ OP ក៏ពាក់កាត់ឈាមព្រោះដោយសារភ្លាមៗនៅក្នុងនេះអត់មានអ្នកដែលគាត់មាននិស័យនៅក្នុងការពាក់កាត់ឈាម early game អញ្ចឹងគាត់ត្រូវតែពាក់ Glowing Wand បាទ ចូលវាយឬមិនវាយអេអញ Spider អញជាមួយនឹងការដាក់អន្ទាក់ដែរឬមួយយ៉ាងណាចុំ Spider មិនលោតចេញគេបោកវាយយកតែម្ដងជាមួយនឹងការលោតជាប់ពីរ៉ូអញមានរឿងអីចេះ ស៊ីកាបូស៊ីកាបូ Detective លោត element ដេញវាយតែយ៉ាងណាមិញជាមួយ T2 ខាងក្រោមមានការយកជាមួយនឹង Crane បន្តការតតជាមួយនឹង Secret បក Team វាយវាយយកតែតែអញ Spider មាន highlight មិញល្អនេះ Spider ហេតុអីបានប្រឡែងថតថលទៅដកថយហើយបកមកវិញ យេ បើគាត់ជាប្រឡែងគួរតែប្រឡែងហ្មងយល់អត់ គាត់ខ្លាចស៊ី ultimate របស់នេះកតោកតោចៃលោតជាន់តែមិញស៊ីកាបូមិញធ្ងន់ធ្ងរណា ហ្នឹងហើយតែចង់និយាយថាចេះមិញហ្នឹងគាត់ប្រឡែងថតថលចង់ដកចោលយកហ្មងតែនៅពេលដែលគេវាយថតថលហ្នឹងវិញថតថលអរិសេតគាត់ចង់ទៅយកថតថលវិញ miscommunicate បាទអត់ដឹងអាម៉េចអាម៉ាដែរបាទ ប៉ុន្តែ ការលេត3ចិត្ត 3K goal ឥឡូវនេះតាមស្មាបាត់ហើយពី CU Gaming បាទអូយមិញស៊ីកាបូធ្ងន់ណាស់មិញស៊ីមកទីខ្ជិបមកកតោលោតជាន់មកស៊ីស៊ីជាងទៀត ជាប់ស្ញេញយកមក ហ្នឹងស្ងេះស្ញេះបង ហេអឺ head នៅពេលដែល game គេស្មាលុយចឹង head អត់តាន់ទេណា បាទ head លែងតាន់ហើយ head អត់តាន់ទេ head ជា hero មួយដែលសឹងតែថា free stack ឲ្យលើវ៉ាន់វ៉ាន់យកមកបាទបើសិនជា game ស្មើណាតែណាមិញជាមួយនឹងការ trade T1 និង T2 ខាងលើបានអត់ T2 ខាងលើអញនឹងយកពីសមាជិករបស់ Vala អូបាន T2 trade យក T2 ទេ អូបាទអូ បុយអេ detective detective អូ detective តាមអញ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 ដេញវាយគេប្រយ័ត្នយ៉ែង អាយ៉ាលៀមលៀម Happy birthday to Sing អូ Boys យប៊ីជាធ្ងន់ដែរភ្លាមភ្លាមបើនិយាយហ្នឹងហ្គេមបើសិនជាអាចពាក់កក់ឲ្យហើយល្អបែបស៊ីង ជាមួយនឹង ពេលដែលស៊ីងគាត់ឲ្យពេញ stack គាត់បើគាត់ឡាទីយើងជួយកក់មក ហ្នឹង ណយ ខ្ញុំខ្លាចតែ Sing carry late game ហ្នឹងនិយាយមែនណា ហ្នឹងហើយលើហ្គេមបានបានធំហ่ะ បាទ អញ្ចឹងអ្វីដែលសំខាន់ឥឡូវភ្លាមភ្លាមអ្នកដែលបើកមុខភ្លាមអឺបើកមុខគឺភ្លាមភ្លាមឥឡូវអ្នកដែលបំពេញ stack ឲ្យស៊ីងឡើង RT មានតែ head ទេ ណាយ អញ្ចឹង head គួរណាដែល អូ គាត់ គាត់គាត់យក អូគាត់យក Dominate Eye មុន Dominate Eye បានកក់មើលទៅ អូតែ យ៉ា កក់មុនល្អ គាត់ថាការ Dominate Eye ដែរដោយសារតែអត់មាន hero front line ណាក្រៅពីគាត់ដែរ ទីមួយគាត់កាន់តែ spiller បានបានត្រូវដែរយ៉ាតែបើពាក់កល្អបេតឲ្យបានបានអស់ RT ចំណេញដែរ តបន្តិចព្រោះដោយសារអឺគាត់អត់តន់ចង់យកជាមួយនឹង Winter Crown ក៏បានដែរព្រោះដោយសារគាត់មានជាមួយនឹង Flicker ក្នុងការ flick ចេញអឺគាត់ត្រូវការដូ គ្នាយើងហ៎ បាទគាត់ត្រូវការដូបណែតអីអត់ទេមុនឡើង stack គាត់ flick ចេញមក យ៉ា បាទអញ្ចឹងមុននឹងគេអឺគាត់ត្រូវការដូបណែតអីដើម្បីកាត់អត្ត speed របស់ Sing ណងឥឡូវអត់ដឹងអាម៉េចអាម៉ាទេជាមួយនឹងវ៉ាដូដើរបាក់ map ហេបឃើញ map ដូចគ្នាប៉ុណ្ណាតែលបនេះដូចជា free ទៅលើសមាជិករបស់ CU Gaming បាត់ហើយលោ Ultimate cover គ្នាជាមួយនឹងវ៉ាដូដូតាកែនវាយជាមួយនឹង Flicker ដកថយចង្កាក់បហាជីវិតក៏មកដល់តែមិនហ៊ានវាយទេអូវ៉ាឡាវ៉ាឡា set up ทีมវាយអត់ដឹង set up របៀបម៉េច ទេ គាត់និយាយថា flick មែនអាង flick មែនអស់ទាំង flick ឲ្យដាច់ បាទ ហ្គេមពងលីតគេតែគាត់ set up team fight រៀងញ៉ៃញ៉ៃបន្តិចពី អត់ទេមិញតាមណាមួយបើសិនយើងគិតទៅហ្មងមិញគាត់ចង់ចូលក៏ពិបាកដែរនេះមិញវ៉ាឌូទប់នឹងក្រោយនេះមិញទប់ឡើង2 3យោហ្មង បាទចង់សម្រាប់ការលេងហ្គេម Mobile Legends គ្មានអ្វីសប្បាយជាងបបួលគ្នាគ្នាមកមើលកុនជុំគ្នានៅឯ Legend ទេហើយអ្វីដែលសំខាន់គឺផាសុខភាពទៀតហើយពោតផ្ទុះក៏ឆ្ងាញ់ យេឯកភាពព្រោះដោយសារខ្ញុំក៏ចូលចិត្តពោតផ្ទុះនៅលេខដែរ បាទអ្វីដែលសំខាន់នៅ early game សម្រាប់ក្រុមវ៉ាហាឡាគឺគាត់ធ្វើបានល្អខ្លាំងមែនទែនមិញនៅ early game lead ដូចជាចិត្ត ចិត្ត 3K 4K ចិត្ត4 ចិត្ត 4K បាទចិត្ត 4K goal បាទប៉ុន្តែ អឺ detective គាត់បង្កើត mistake ខ្លួនឯង បាទ 2 3ដងដែរ អឺខ្លាច់ពោអ៊ុយគេមានចាប់ដើមបាញ់ឈឿណាអូពីចាប់ដើមបាញ់ឈឿនេះ បាទហ្គេមនេះសម្រាប់ secret បើសិនថា សេ គាត់ បុកសេបុកសេ អូយបុកមិនអត់ចំមនុស្សបើសិនបុកចំមនុស្សមិនចេញជាងអញនឹងសោងានដែរ តែមិនបោកស៊ីអត់ភ្លេចណាគាត់តែ skill ទី2គីឡូ ចាំឲ្យ play ឡើយនេះចាំឲ្យ play ឡើយនេះអស់សៀលអស់សៀលទៅគេឆែចឹងឃើញបុកស៊ីអត់អត់អត់ play ទេឲ្យគេអស់ skill អស់ហើយអស់ spell អីហើយមិនគាត់ make play តាមក្រោយបាទចឹងយើងចាំមើលទាំងអស់គ្នា mid lane អត់អស់ skill ទេប៉ុន្តែ threat ទី2អីអស់ហើយដាច់តិចតិចអស់នៅខាងលើក៏ដាច់ដែរស៊ីងអារម្មណ៍ថា free farm ដូមអ្នកដៃចេញអីមកចេញដំណើរគ្នាតែម្ដងពី secret ហើយក៏ដូចជា head បាទដើម្បីការតាក់ speed ទៅលើវ៉ាន់វ៉ាន់ ខ្ញុំស្ដាយហ្គេមនេះសម្រាប់ពួកគាត់ណាពីវ៉ាឡាដែលហ្គេមលីតគេ early game ខ្លាំងយកហ្មងហើយ Karen ក៏មានលុយជាងស៊ីងទាំងដែល head ក៏តាន់តែតែ fail អស់អស់ហ្គេមហ្នឹងនិយាយមែនអស់ហ្គេមហ្នឹងហ្គេមហ្គេមបាញ់មិញគឺភាគរយភាគរយដែលឈ្នះនៅក្នុងហ្គេមមិញច្រើនខ្លាំង និយាយទៅ fail នៅដូចជាថថទី2ឬថថទី3ដូចជាថថទី3ដែលគាត់ fail ខ្លាំងយកហ្មងទាំងដែល Spider ពងតវាយថថគាត់កតែគេមកដកថយគេគេបុកវាយថថគាត់ចង់មកយកវិញ បាទ បាទ ឥឡូវអស់ឱកាសនៅក្នុងការថែអូនហើយឥឡូវ real time win 40អឺ36ធ្លាក់មក36 64វិញហើយយើងក៏បានឃើញដែរជាមួយនឹងម៉ា Flick Gun គឺបានចូលទៅលើ Sing កាត់ ហើយ ប្រហែលនេះមើលសំខាន់បងអឺហ្នឹងហើយ Malfig Gun បាទ ឥឡូវសួរចាប់មិននេះឥឡូវចាប់ស៊ីងមិន បាទណាមួយសម្រាប់ឈូរបស់ Secret បើសិនជាគាត់ចង់ទាត់ knock flick ទៅក៏ Sing មានជាមួយនឹង skill ទី2ដែរលុះត្រាណាតែ timing គ្នាដើម្បីឲ្យ Sing អស់ជាមួយនឹង skill ទី2 យ៉ាបង បាទចាំមើលមើលតែខ្ញុំជឿថាសម្រាប់អឺ Secret យ៉ា កំសៀលឃើញម៉ែប្រចប្រចប្រចតាមមិនតាន់ទេ សម្រាប់ Secret ណាបើសិនជាគាត់ផ្ដាច់អឺកុំកុំចង់ទៅ lock Sing បើសិននៅក្នុង game នេះណាអ្នកណានៅមុខតអ្នកហ្នឹងបាទព្រោះដោយសារ damage របស់ណាឆាក៏មានច្រើន មាន ដែរ មាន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  ក្រែនក៏គាត់មានលុយដែរ បាទចឹងទៅយើងឃើញហ្នឹងភ្លាមភ្លាមជាមួយនឹង Lord កើតមកហើយ CU Gaming ក៏គាត់មិនប្រឡែងហ្គេមនេះដែរព្រោះដោយសារពងលឹកគេ 2K ចាំការទេវាយ Lord នេះវាយ Lord ទៅហើយព្រោះបើសិនជាចូលមក contact ក៏គាត់មានជាមួយនឹង Vado ចាំចាប់គួនផងគាត់មានយន់ចាំប្រេពីក្រោម សំខាន់ ជើងទៀត ណាចាអត់តាន់ឃើញ teleport make play មួយកន្លែងណា បាទ មិន play ដែរមិន play អាយ៉ា detective វាយមនុ បុកវាយ ស្សមក ដេញវាយយកតែម្ដងជាមួយនឹងណាចាដាច់ណាចាមួយដេញនឹង អូយ ចាប់ជាប់ពី Rose Spider ក៏ដូចជា head ទៅបាទ This is boxing បាទ អត់អត់ recall អត់ recall គេអែននេះ Boxy Free តើនិយាយមកនិយាយយើងឃើញគាត់ make play តែចឹងចឹង បាទ ហ្គេមវាច្រើន make play ចឹង Boxy make play ចឹង 2 5 2 5អូពីដេញជាមួយនឹងការវាយមីនៀនយកតែម្ដងពីសមាជិករបស់ CU Gaming ដិតជាមួយនឹងក្រែន អត់ទេ គេវាយផ្ទះវាយផ្ទះឬមួយក៏យ៉ាងណាដែរអេអេអេអត់មានបាឌូអត់មាន detective ទេបុកវាយយកតែម្ដងអេអត់មានមីនៀនអត់មានមីនៀនក៏មិនវាយមានរឿងអីចេះអញអញអញ secret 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 អមានណាចាមានណាចាមានណាចាក៏ដូចជា spider head មកអូយឡតយឡតយឡតសិនយឡតសិន វាយវាយវាយមកឈើទៀតវាយមកឈើទៀត បាទ បាទ យីញ៉ែងអាយ៉ាអាយ៉ា អូយអូយ អេណា អេ អេ ម្លេះ អេកុំឲ្យចូល អេ កុំឲ្យចូលអឺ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 មានរឿងអីចេះតែណាចាក៏បាត់បង់ជាមួយដូចនេះប៉ុណ្ណាតែគេចូលមកដល់ head ឬមួយក៏ spider កាត់មួយជាក់មួយដែរឬមួយយ៉ាងណាជាមួយ spider បាត់បង់ជាមួយអត់មានមីនអត់មានទៀតគាត់បាដូមួយបាន shot down អញ បាត់បអត់អី មកទៀតមកទៀត5 second បាទ 6 second head កាក់មីនកាក់មីន head ក្រែ head នអាដាច់ផ្ទះបា អញ ត ជុំ ហេ head តុអីចង់និយាយថាហេតុអីបានគាត់ត្រូវឲ្យមីនៀនដើរចូលផ្ទះបាទ អញ